មកទៀតឆ្នាំក្រោយត្រង់ត្រាស់ប្រកាសនៅមុខវាថាព្រះភកវាដាក់សង្ខានៅ3ខែទៀតត្រង់មករណាត្រង់យាងយត្រាចូលនៅពៀនត្រាស់ប្រាប់ហនុមាននិងព្រះសង្ឃហើយបានយល់យងតាមត្រង់យាងគួរដែលត្រាស់ថាគាត់ប្រទៀនអត់មានចន្លោះស្រលត្រង់ណាបរិស័ទដែលចង់បានក្តីសុខខ្ញុំនៅសំភពចាំវាសនាខ្ញុំរៀនបដិវត្តគាត់ចិន្តានឹងបានសុខាផុតស្រូវមកសូមអនុមោទនាគោមេធ្យៈបណ្ឌមីថ្ងៃនេះខត្តកៈបើបុណ្យរំលឹកខែទី5ដែលព្រះសំពុទ្ធពីស្រុកថ្ងៃខ្លាមានករណាសង្គ្រោះសត្វលោកមេធ្យៈបណ្ឌមីប្រជុំសាវកសន្និបាតជាតិនៃព្រះមានចោដោយអង្គស្រៈដោយព្រះអង្គសំឆ្នាំកកឆ្លងផុតចាកលោកមិនមានអាឡ័យមេធ្យៈបណ្ឌមីថ្ងៃព្រះសាស្តាត្រង់កាសវាចាមានមានឈប់ភ័យដាក់នៅជំនាញសង្ខារនៃក៏ក្រាបថ្វាយនៅនៃចក្រវាលមេធ្យៈបណ្ឌមីមានហេតុផ្លែកផ្លែកអស្ចារ្យចម្លែកក្នុងព្រះសាសនាជាប់ដោយព្រះគុណនៃព្រះសម្មាសម្ពុទ្ធលោកណាករណាក្រៃលែងមេធ្យៈបណ្ឌមីចន្ទសធាជ្រះថ្លាគ្រប់គ្នាគោរពតក្រែងបូជាព្រះអង្គនិងសង្ឃគុំម្ដាយមានចិត្តស្ងប់ស្ងាញ់បូជាគុណមេខៈបណ្ឌមីក្រុមពួកសង្ឃជីបរិស័ទមូមីប្រសាទពេញគុណប្រតិបត្តិបូជាអង្គកាយបន្ទន់ទឹកចិត្តទន់ភ្លន់ដល់ប្រសាទក្រៃសូមអនុមោទនាសាធុអញ្ចឹងញាតិញោមទាំងអស់គ្នាអញ្ជើញរកទីសំគួរសិនណែយើងមានកំរាលហើយញាតិញោមអញ្ជើញតាមលើកំរាលនៅលើសួនក៏មានកំរាលញាតិញោមអាចអង្គុយលើមួយម្នាក់កុំអោយចន្លោះកាលណាចន្លោះមើលទៅអត់ស្អាតទេមែនទេញាតិញោមអើញោមស្អាតទេអត់ស្អាតទេអញ្ចឹងចូលតាមចន្លោះជួរមួយញាតិញោមចូលពីខាងមុខទៅខាងក្រោយនឹងដេញតគ្នាណែចូលពីមុខអ្នកណាមកមុខចូលមុខមុនគេណែអ្នកណាមកក្រោយចូលក្រោយអញ្ចឹងញាតិញោមមានកំរាហើយបើអត់មានកំរាញាតិញោមមានអីក្រាឬក៏កើតអីអាចអញ្ជើញដាក់នៅលើនឹងហើយយើងអង្គុយនៅលើនឹងបានបងតែទៀតយើងនឹងមានប្រកបកម្មវិធីផ្សេងទៀតដូច្នេះសូមពុទ្ធបរិស័ទទាំងអស់គ្នាសម្រួលអរិយាបទសិនគ្នាសម្រួលនៅក្នុងគ្នានៃខោរបស់ខ្ញុំគុណហើយសម្រួលហ្នឹងហើយញោមដែលឈោកអង្គុយសិនទៅអង្គុយកាន់ជើងណាអង្គុយសិនណាណាប្រកាសណាមុនសម្រួលអរិយាបទសិនណាគ្នាហ្នឹងហើយហើយព្រះអង្គខ្នេះមុនចូលកៃឲ្យពេញគ្នាចូលពីមុខទៅវិញគ្នាមុនចូលទៅពេញមកទៅមុខនេះលោកគ្រូសុំអត្តនីមកលោកចាស់ស្នាមឲ្យយើងមកកុំនេះណាហ្នឹងហើយញាតិញោមទាំងអស់គ្នាខាងក្រោមអង្គុយទាំងអស់អាចឡើងទៅលើសួនបានដោយសារលើសួនយើងបានរៀបចំកម្រាលណាអត់ប្រឡាក់ទេញាតិញោមហើយយើងបានរៀបចំកម្រាលរួចហើយញាតិញោមទាំងអស់គ្នាបើសិនបើអង្គុយខាងក្រោមអត់គ្រប់គ្នាញាតិញោមអាចឡើងទៅលើសួនបានហ្នឹងហើយញាតិញោមទាំងអស់គ្នាបលុតភ្លើងទៀនសិនក៏បានដែរកុំឲ្យមានគ្រោះថ្នាក់ណាពេលខ្លះអាចរលាកគ្នាក៏ថាបានដែរអញ្ចឹងញាតិញោមទាំងអស់គ្នាអញ្ជើញសម្រួលអរិយាបទឲ្យស្រួលទៅហើយញាតិញោមថាមានគ្រឿងសក្ការៈផ្ស
ផ្សេងៗមានការមានភេសជ្ជៈអីផ្សេងផ្សេងຕົកនៅក្នុងមុខខ្លួនឯងសិនទៅចាំដល់កម្មវិធីវេយើងនឹងយកមកដាក់វេទាំងអស់គ្នាបូជាចំពោះព្រះសម្មាសម្ពុទ្ធហើយញាតិញោមទាំងអស់គ្នាអង្គុយស្រួលអេរិយាបទឲ្យបានល្អទៅយើងនឹងប្រកបកម្មវិធីឲ្យបានសុបាយនៅក្នុងការបំពេញបងកសក្នុងរាត្រីនេះតែទាំងគណៈជាម្ចាស់ណាប្រសងគ្រប់រូបសូមនិមន្តកងលើកៅអីដែលយើងបានរៀបចំណាសូមរតនានិមន្តណានៅហើយញាតិញោមស្រួលអេរិយាបទបន្តិចទៀតយើងនឹងមានកម្មវិធីផ្សេងផ្សេងអញ្ចឹងញាតិញោមទាំងអស់គ្នានឹងបានប្រកបធ្វើកម្មវិធីជាមួយនឹងប្រសងទាំងអស់ផងបាទ